ខ្ញុំសាកសលេងវាបាទជាមួយមិចស័រមានភ្លីក្នុង 150W ចឹងអាចវាយបានបាទអានេះខ្ញុំតតិចទៀតតែមកចំហៀងទេបាទចូល 4 អូមបាទយើងតចូលគ្នាមកក៏លឺដែរបាទ